បងអ្នកគ្នាថ្ងៃនេះខ្ញុំនឹងនាំអ្នកគ្នាមកញ៉ាំអាហារពេលព្រឹកមួយយប់នេះ menu របស់ហាងគាត់គឺតម្លៃម្ហូបរបស់គាត់នោះគឺតម្លៃហិងសមរម្យដែរសម្រាប់ចានទី1ដែលខ្ញុំហៅនោះគឺបាញ់ត្រាំងអាំងសម្រាប់បាញ់ត្រាំងអាំងគាត់នោះគឺគាត់ដាក់ពោជាមួយនឹងសាច់ក្តាមនិងច្រើនគាត់ថាវាអត់ស្ទើរមាន sauce ហេឲ្យគាត់អាំងហិងស្រួយពេកពេលខ្ញុំញ៉ាំទៅវាហិងខ្សោះខ្សោះហើយចានទី2នេះវិញគឺមានបាក់ថមសម្រាប់ប៉ាម៉ាប៉ុណ្ណោះគឺសមរម្យហើយញ៉ាំទៅគឺឆ្អែតខនថាសម្រាប់រសជាតិវិញគឺនៅរៀងស្អាតបន្តិចដោយសារតែខ្ញុំធ្លាប់ញ៉ាំមានបាក់ថមនៅកន្លែងគេផ្សេងរសជាតិគេរៀងដិតជាងនោះសម្រាប់ម្ហូបចុងក្រោយនេះវិញខ្ញុំហៅជាមួយនឹងនំប៉័ងខ្ទះខ្ញុំជឿជាក់នំប៉័ងខ្ទះនៅកន្លែងនោះដោយសារតែរសជាតិគាត់ឆ្ងាញ់ហើយមានសាច់ឡើងច្រើនប្រភេទហើយពេលយើងជឿជាក់ជាមួយនឹងនំប៉័ងនោះទៅគឺល្មមៗហើយសម្រាប់តម្លៃវិញក៏ធូរថ្លៃដែរសម្រាប់ overall រសជាតិខ្ញុំ rate ឲ្យ7សម្រាប់អ្នកដែលគាត់ចង់ញ៉ាំអាហារពេលព្រឹកហៀងតម្លៃធូរថ្លៃអីអាចទៅសាកកន្លែងគាត់បានតើអ្នកនរគ្នាថ្ងៃនេះខ្ញុំនឹងនាំអ្នកនរគ្នាមកញ៉ាំអាហារពេលព្រឹកមួយយប់នេះ menu របស់ហាងគាត់គឺតម្លៃម្ហូបរបស់គាត់នោះគឺតម្លៃហៀងសមរម្យដែរសម្រាប់ចានទី1ដែលខ្ញុំហៅនោះគឺបាញ់ត្រាំងអាំងសម្រាប់បាញ់ត្រាំងអាំងគាត់នោះគឺគាត់ដាក់ពោជាមួយនឹងសាច់ក្តាមឡើងច្រើនគាត់ថាវាអត់ស្ទើរមាន sauce ហេឲ្យគាត់អាំងហៀងស្រួយពេកពេលខ្ញុំញ៉ាំទៅវាហៀងខ្សោះខ្សោះហើយចានទី2នេះវិញគឺមានបាក់ថមសម្រាប់ប៉ាម៉ាប៉ុណ្ណោះគឺសមរម្យហើយញ៉ាំទៅគឺឆ្អែតខនថាសម្រាប់រសជាតិវិញគឺនៅរៀងស្អាតបន្តិចដោយសារតែខ្ញុំធ្លាប់ញ៉ាំមានបាក់ថមនៅកន្លែងគេផ្សេងរសជាតិគេហៀងដិតជាងនោះសម្រាប់ម្ហូបចុងក្រោយនេះវិញខ្ញុំហៅជាមួយនឹងនំប៉័ងខ្ទះខ្ញុំជឿជាក់នំប៉័ងខ្ទះនៅកន្លែងនោះដោយសារតែរសជាតិគាត់ឆ្ងាញ់ហើយមានសាច់ឡើងច្រើនប្រភេទហើយពេលយើងជ្រលក់ជាមួយនឹងនំប៉័ងនោះទៅគឺល្មមៗហើយសម្រាប់តម្លៃវិញក៏ធូរថ្លៃដែរសម្រាប់ overall រសជាតិខ្ញុំ rate ឲ្យ7សម្រាប់អ្នកដែលគាត់ចង់ញ៉ាំអាហារពេលព្រឹកហៀងតម្លៃធូរថ្លៃអីអាចទៅសាកកន្លែងគាត់បាន